នៅពេលថ្មីថ្មីនេះពលរដ្ឋខ្មែរក្រមជាច្រើនមានការខឹងសម្បារយ៉ាងខ្លាំងជាមួយនឹងអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអ៊ីសានដែលបានថ្លែងថាខ្មែរក្រមទាំងអស់សុទ្ធតែមានសញ្ជាតិវៀតណាមនិងខ្មែរក្រមខ្លួនឯងផ្ទាល់មានសមាគមរបស់ខ្លួនទាមទារសិទ្ធិនៅក្នុងអង្គការសហប្រជាជាតិរួចហើយដោយមិនចាំបាច់រដ្ឋាភិបាលកម្ពុជាទៅទាមទារជំនួសពលរដ្ឋខ្មែរក្រមឡើយការថ្លែងបែបនេះបន្ទាប់ពីអង្គការសមាគមខ្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅក្នុងប្រទេសកម្ពុជាបានដាក់ញត្តិជូនទៅស្ថាប័នព្រះមហាក្សត្រប្រតិសភីរដ្ឋសភានៃប្រទេសកម្ពុជាស្នើឲ្យជួយលើកយកបញ្ហារបស់ប្រជាពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រមទៅជជែកជាមួយនឹងប្រធានរដ្ឋវៀតណាមលោកតូឡំដែលមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជារយៈពេល2ថ្ងៃគឺនៅថ្ងៃទី12និង13ខែកក្កដានេះបាទបន្ទាប់ពីបានឃើញសេចក្តីថ្លែងការណ៍របស់លោកសុកអ៊ីសានអ្នកប្រើបណ្ដាញសង្គម Facebook ខ្មែរក្រមជាច្រើនរូបបានបង្ហោះរូបអត្តសញ្ញាណប័ណ្ណវៀតណាមរបស់ខ្លួនដោយមានលាយលក្ខណ៍អក្សរយួនថាជនជាតិខ្មែរដើម្បីបញ្ជាក់ថាខ្លួនពួកគាត់ជាខ្មែរទៅបីពួកគាត់រស់នៅក្រមការគ្រប់គ្រងដោយរដ្ឋាភិបាលវៀតណាមឬយួតយ៉ាងណាក៏ដោយចុះបាទនៅថ្ងៃទី10ខែកក្កដាសប្តាហ៍នេះលោកសុកអេសានបានថ្លែងប្រាប់វិទ្យុអាស៊ីសេរីដោយពាក្យសម្ដីដើមរបស់គាត់យ៉ាងនេះថាយើងចេះថាខ្លួនយើងថាខ្មែរក្រោមខ្មែរក្រោមក៏ប៉ុន្តែតាមពិតសញ្ជាតិទៅវៀតណាមទាំងអស់ឥឡូវសួរមានបងប្អូនណាកាន់ប៉ាសពតខ្មែរសញ្ជាតិខ្មែរវាអត់មានទេតាំងពីបារាំងប្រគល់ទឹកដីកូសាំងស៊ីនទៅឲ្យវៀតណាមហ្នឹងគឺថាបងប្អូនខ្មែរទាំងអស់ខ្មែរក្រោមទាំងអស់ហ្នឹងសិតតែសញ្ជាតិជនជាតិវៀតណាមហើយណាបើជនជាតិវៀតណាមយើងទៅផ្ដាំផ្ញើស្អីទៀតអញ្ចឹងគឺថាសមាគមគេមានណាឲ្យគេទៀមទាទៅតាមគោលការណ៍ដែលមានចែងនៅក្នុងអង្គការសហជីវជាតិទៅអត់ខុសទេចាំបាច់អីរដ្ឋាភិបាលកម្ពុជាទៅទៀមទាជំនួសបងប្អូនខ្មែរក្រោមនោះយោងតាមមាត្រា33នៃរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាបានបញ្ជាក់ថាប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅបរទេសត្រូវបានរដ្ឋកំពីខ្មែរក្រមក៏ជាជនជាតិខ្មែរដែលកំពុងតែរស់នៅបរទេសដូចជាខ្មែរនានាដែលកំពុងតែរស់នៅក្នុងប្រទេសនានាជុំវិញពិភពលោកផងដែរដូចជាខ្មែរកាណាដាខ្មែរបារាំងខ្មែរអូស្ត្រាលីខ្មែរអាមេរិកកាំងជាដើមដែលវាត្រូវតែមានការកំពីពីរដ្ឋាភិបាលនៃប្រទេសកម្ពុជាទ ույ ទៅវិញពេលថ្នាក់ដឹកនាំប្រទេសវៀតណាមមកបំពេញទស្សនកិច្ចនៅកម្ពុជាម្ដងម្ដងគេតែងតែស្នើរដ្ឋាភិបាលខ្មែរឲ្យជួយមើលជួយថែជនជាតិយួនដែលកំពុងតែរស់នៅខុសច្បាប់ក្នុងប្រទេសកម្ពុជាមិនដែលខានឡើយក្រៅពីនេះរដ្ឋាភិបាលនិងទូតយួននៅកម្ពុជាបានចុះទៅជួបជនជាតិយួននៅតាមទន្លេសាបនិងនៅគ្រប់ទីកន្លែងដើម្បីផ្ដល់ជំនួយព្រមទាំងបើកសាលារៀនអក្សរយួនដល់ជនជាតិយួនទៀតផងការដែលលោកសុកអ៊ីសានលើកឡើងថាចាំបាច់អីរាជរដ្ឋាភិបាលកម្ពុជាទាមទារសិទ្ធិជំនួសបងប្អូនខ្មែរក្រមនោះជាការដោះសារយករួចខ្លួនដោយសារខ្វះសមត្ថភាពនិងសមត្ថភាពនៅក្នុងមិត្តភាពជាមួយនឹងរដ្ឋាភិបាលមហាមិត្តមើលឆ្នាំរបស់ខ្លួនសពថ្ងៃខ្មែរក្រមត្រូវបានរដ្ឋាភិបាលវៀតណាមទទួលស្គាល់ជាផ្លូវការថាជាជនជាតិខ្មែរជាជនជាតិភាគតិចមួយក្នុងចំណោមជនជាតិទាំង54នៅក្នុងប្រទេសវៀតណាមនៅក្នុងអត្តសញ្ញាណប័ណ្ណចាស់របស់ប្រទេសវៀតណាមឬអត្តសញ្ញាណប័ណ្ណសញ្ជាតិវៀតណាមគេបានដាក់ថាខ្មែរក្រមជាជនជាតិខ្មែរនឹងកាន់ពុទ្ធសាសនា
ហើយពេលដែលខ្មែរក្រមនៅកម្ពុជាក្រមធ្វើដំណើរចេញពីប្រទេសវៀតណាមទៅបរទេសនោះពួកគាត់កាន់លិខិតឆ្លងដែនឬប៉ាសពតរបស់ប្រទេសវៀតណាមពិតប្រាកដមែនហេតុដូច្នេះហើយទើបលោកសុកអេសានបានថ្លែងថាខ្មែរក្រមសុទ្ធតែមានសញ្ជាតិវៀតណាមឬភាសាវៀតណាមហៅថាបុកទឹកវៀតណាមស្ថិតនៅក្រមការគ្រប់គ្រងដោយរដ្ឋាភិបាលវៀតណាមលែងស្ថិតនៅក្រមការគ្រប់គ្រងរបស់រដ្ឋាភិបាលខ្មែរនៃប្រទេសកម្ពុជាទៀតហើយជាងហើយទើបគណៈបកប្រជាជនកម្ពុជាដែលដឹកនាំប្រទេសខ្មែរសព្វថ្ងៃមិនចាំបាច់អ្វីទៅចេញមុខកំពីឬទាមទារសិទ្ធិជូនពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រមឡើយបាទក្រៅពីនេះលោកសុកអេសានក៏បានលើកឡើងដែរថាខ្មែរក្រមមានសមាគមរបស់គេហើយប្រហែលជាគាត់ចង់សម្ដៅថាខ្មែរក្រមមានសហព័ន្ធខ្មែរកម្ពុជាក្រមដែលកំពុងតែធ្វើការតស៊ូមតិរាល់ថ្ងៃនៅលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋនៅដែនដីកម្ពុជាក្រមលោកសុកអេសានបានថ្លែងថាខ្មែរក្រមមានសមាគមហើយអោយគេទាមទារតាមគោលការណ៍ច្បាប់ដែលមានចែងនៅក្នុងអង្គការសហប្រជាជាតិទៅវាមិនខុសទេបាទដូច្នេះហើយទើបសហព័ន្ធខ្មែរកម្ពុជាក្រមជាចលនាតស៊ូដោយសន្តិវិធីនិងអហិង្សាមួយរបស់ប្រជាជាតិខ្មែរក្រមមានមូលដ្ឋាននៅជុំវិញពិភពលោកនិងជាសមាជិករបស់អង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO កំពុងតែធ្វើការតស៊ូមតិជារៀងរាល់ថ្ងៃផ្អែកលើគោលការណ៍ខ្លួនទីពឹងខ្លួនដើម្បីឲ្យពលរដ្ឋនៅដែនដីកម្ពុជាក្រមចេះអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួនក្នុងនោះមានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងដែលបានចែងនៅក្នុងសេចក្តីប្រកាសរបស់ការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមបន្ទាប់ពីបានចូលជាសមាជិកអង្គការ UNPO នៅថ្ងៃទី15ខែកក្កដាឆ្នាំ2001ដែលមកដល់ថ្ងៃទី15ខែកក្កដាឆ្នាំ2024នេះជាគម្រប់23ឆ្នាំហើយដែលប្រជាជាតិខ្មែរក្រមត្រូវបានអង្គការនេះទទួលស្គាល់តង់ជាតិរបស់ខ្លួននិងបានបង្ហោះឡើងនៅការិយាល័យរបស់ខ្លួននៅទីក្រុងឡាអេប្រទេសហូឡង់ក្រៅពីនេះសាព័ន្ធខ្មែរកម្ពុជាក្រមបានចូលថ្លែងការជារៀងរាល់ឆ្នាំនៅក្នុងវេទិកាជនជាតិដើម UNPFII នៅក្នុងអង្គការសហប្រជាជាតិនាទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនិងបានចូលប្រជុំនៅក្នុងអង្គការសហប្រជាជាតិគ្រប់មហាសន្និបាតទាំងអស់ដើម្បីអយសហគមន៍អន្តរជាតិបានជ្រាបអំពីស្ថានភាពសុខទុក្ខរបស់ជនជាតិដើមខ្មែរក្រមដែលត្រូវរបបអាណានិគមយួនជីជន់និងរំលោភសិទ្ធិជារៀងរាល់ថ្ងៃចឹងហើយមានតែការខិតខំតស៊ូជាប់មិនដាច់ដោយឈលលើគោលការណ៍ខ្លួនទីពឹងខ្លួនយកស្លាប់បកាធ្វើជាអាវុធយកច្បាប់អន្តរជាតិធ្វើជាខែលទើបនាំអយប្រជាជាតិខ្មែរក្រមរបស់យើងមានសិទ្ធិម្ចាស់ការនៅលើទឹកដីកំណត់របស់ខ្លួនហើយបានទទួលនូវពលិសេរីភាពពេញលេញនិងសេចក្តីថ្លៃថ្នូរក្នុងនាមជាជាតិសាសន៍មួយនៅក្នុងពិភពលោកយ៉ាងពិតប្រាកដខ្ញុំថាច់ប្រេជាទឿនសំលេងកម្ពុជាក្រម VOKK ពីសហរដ្ឋអាមេរិក